ឡូលោកប្រធានបាទបាទអឺលោកប្រធានឲ្យខ្ញុំជួយប្រមូល Gen Z យើងធ្វើតាមនេប៉ាល់ធ្វើតាមអឺបង់ក្លាដេសអីហ្នឹងឥឡូវខ្ញុំប្រមូលបាន3នាក់បាទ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 អូសមត្ថភាពពួកគាត់ហ៎បាទអូសមត្ថភាពអេមហ្មងលោកប្រធានបាទលោកលោកប្រធានចង់ចង់មើលវីដេអូហ៎បាទអូបាទបាទវីដេអូគាត់មានដែរគាត់ថតផ្ញើមកគាត់គាត់ថាឲ្យខ្ញុំផ្ញើទៅលោកប្រធានពិនិត្យមើលផងបាទសមត្ថភាពប៉ិនប្រហែលគាត់3នាក់ហ្នឹងអាចទៅរួចអត់បាទហើយមិនមកបើថាលោកប្រធានចង់បានថែមទៀតខ្ញុំយកថែមទៀតបាទឃើញច្រើនដែរប៉ុន្តែខ្ញុំយកមកទៅ3ឲ្យលោកប្រធានមើលសិនបាទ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 ចាំចាំដាក់ជូនលោកប្រធានមើលចឹងបាទលោកប្រធានចាំមើលឲ្យវាយតម្លៃមកលោកប្រធាន Gen Z ស្រុកខ្មែរយើងសាហាវជាង Gen Z នៅស្អីបងក្លាដេសជាងស្អីដេញភ្លេចអស់ហើយបើម៉ែវាច្រើនពេកហ្នឹងហើយសាហាវជាងណាបាទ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 ចាំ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 លោកប្រធានជួយមើលបាទបាទនេះនេះនេះបាទលោកប្រធានបាទ និយាយរឿងអាក្បត់ជាតិនេះមួយកដួយម៉ែអាកពូចថោកថោកចុយម្លាយកដួយម៉ែវាមានរឿងស្មានណាគឺវាចេញក្បាលស្មានហ្នឹងហ្មងកូនមានកដួយអាយ៉ាស់ហ្នឹងណាគ្នា លោកប្រធានឃើញលោកប្រធានបាទ យើងខ្ញុំឲ្យមើលនេះកដួយម៉ែអាកដណ្ដាតថោកកូនមីចោលកដួយអាយ៉ាស់មួយនេះកូនមីចោលចុយនេះស្អីនេះស្អីសេចក្តីថ្លែងការណ៍រដ្ឋាភិបាលកម្ពុជាថ្ងៃ23តុលាអំពាវនាវដល់យុវជនខ្មែរនិងប្រជាពលរដ្ឋខ្មែររួមកម្លាំងក្រោកឡើងស្រុះគ្នាបណ្ដេញគ្រួសារហូតពីអំណាចអីណាអីទឹកដីកូនមីចោលកដួយអាយ៉ាស់ហើយមើលគេក៏មិនជេរហើយទេអាកូនកូននេះអាលៀងនេះអាសំរងស៊ីហ្នឹងណាគ្នាយើងតាំងពីឆ្នាំ2013 2010ជាងដែរខ្ញុំខ្ញុំអត់សូវច្បាស់ដែរកាលមុននៅក្មេងៗ គេគេសុ Gen Z Gen Z លោកប្រធានផ្ញើវីដេអូមកលោកប្រធានចូលមើល ហ្នឹងយើងថាអ្នកនៅក្នុងភូមិពេលបោះឆ្នោតម្ដងម្ដងក៏ដួយតែម៉ែវាកូនចោលអាយ៉ាស់ដួយហ្នឹងវាទៅប្រាប់គេថាអូដល់ពេលបោះឆ្នោតជាប់វាវាឲ្យតំណែងនេះគេតំណែងនោះគេហើយគ្មានធ្វើស្អីគ្មានដែរឧបត្ថម្ភស្អីទៅដល់ពេលពេលមានរឿងប្រាប់ហ្នឹងដែរឃើញទីក្បាលវាឧបត្ថម្ភឬក៏ការពារជាតិទេអាចុយម៉ែហ្នឹងអាកូននេះគ្មានកំណើតអាក្បត់ជាតិហ្នឹងចេះតែញុះញង់គេតែប៉ុណ្្នឹងឯងនិយាយว่าគ្មានកំណើតតែម្ដងកូនមានអាលាយហ្នឹងណាហើយរឿងមួយទៀតដែលចង់ប្រាប់ឯងណា និយាយមែនរងថ្ងៃសុំបីតែខ្ញុំអ្នកធ្វើវីដេអូហ្គេមធម្មតាអញ្ចឹងអាចុយម្លាយអើយអញជួយបានច្រើនជាងឯងផងគ្រាន់គ្រួសារអញវាអញជួទាំងអស់គ្នានឹងក៏រាប់រយដែរពេល ត្រូវត្រូវ ជនពីសឹកម្ដងម្ដង ជួយតែអ្នកតិចក៏ច្រើនជាង ធ្វើស្អីខ្លះក្រៅពីញុះចង់អញសួរឯងនេះហើយឥឡូវនេះខ្ញុំនិយាយមែនខ្ញុំមានកម្រងថាខ្ញុំនឹងនិយាយជាមួយនឹង website របស់ខ្ញុំសាក់ top up ដែលដាក់ពេជ្រហ្គេមមួយថ្ងៃហ្នឹងក៏ខ្ញុំយកលុយដែលចំណេញទាំងអស់ហ្នឹងទៅជួយដែរហើយអាចុយម្រាយឯងធ្វើស្អីខ្លះអញសួរនេះអាកូនមីលលាយខ្ញុំចេះញុះញង់ឲ្យចេះអីទៀតអត់អាចុយម្រាយនយោបាយឯងហ្នឹងមានអីក្បាច់អីខ្លះឯងធ្វើអីបានខ្លះឥឡូវហើយឯងទៅចេញកាន់កាភ្លើងទៅជេរដែរយកគ្រូខ្សារឯងពូជឯងកដួយម៉ែឯងអាប៉ពួកឯងមួយចំនួនយកទៅដាក់ព្រំដែនអស់មើលឯងទៅបាញ់គ្នាមកអាចុយម្រាយឯងក៏មាត់សបើមែនប្អូនខ្ញុំឆាតមកម្សិលមិញគ្រាន់លឺពងភ្លាមបាត់ជ្រាបដល់ស្មានហ្នឹងខ្ញុំនិយាយមែនអត់ទាន់នឹង reply ផងខ្ញុំនិយាយមែនខ្ញុំការຕົកបុកម្នេញអាកដួយម៉ែវានេះដែលចេញការពារជាតិអីអត់អត់មានកំណើទេហើយអាបកប្រឆាំងឃើញជំទាវ like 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 តាម Facebook ហ្នឹងណាហើយស្រួលតិចតែឃើញមុខអញហើយខ្ពើមុខឯងណាចុយម្លាយបើឯងខ្លាំងណាស់ឯងមិនចាញ់ទៅបាញ់ទៅអាចុយម្លាយអើយកូននេះអាលាយ អេអេ កដួយម៉ែឯងយកអាបេមុខកដួយម៉ែឯង ទេកំពុងតែមាន បងនេះបងនេះមិនមែន Gen Z ទេគាត់ចាយប៉ុន្តែគាត់គាត់ថាចង់ផ្ញើឲ្យលោកប្រធានដែរខ្ញុំដាក់តែមកទៅបាទ មានសង្គ្រាមប្រទេសកំពុងតែចលាចលជួយម៉ែអសំរងស៊ីនោះឲ្យវិជាបរដ្ឋ តែហ៊ុនសែនចេញសួរឲ្យហ៊ុនសែនចេញអាណាគេដឹកនាំ ទៅបើយើងដេញគេចេញទាល់តែយើងមានអ្នកណាជំនួសដែលដែលច្បាស់បងប្អូនមិនអញ្ចឹងដេញដេញសម្ដេចតេជោចេញត្រូវមានអ្នកណាដែលច្បាស់លាស់ជាងសម្ដេចតេជោឬសម្ដេចធិបតីហើយពួកវាអត់មានទេបើថាដេញសិនទៅដេញសិនទៅចាំរកអ្នកមានសមត្ថភាពក្នុងប្រទេសដឹកនាំហ្នឹងគេធ្វើចឹងមិនទៅនៅវល់វិញប្រទេសអាពងស្ត្រីឈ្លានពានហ្នឹងទៅអីពួកអាចឈួតអត់ទេគាត់បងគាត់បើគាត់និយាយលយ ដកហ៊ុនសែនមួយដូចដកអាវក្រោះពីទ្រូងបងប្អូនជឿ ត្រូវ រដ្ឋខ្មែរចឹងអញដឹងរកពីអីនិយាយមួយសំរងស៊ីអត់ឃើញទេមែនធ្វើនយោបាយកដួយម៉ែកុំចោលចុយតាំងពីមានគណៈបកមួយរហូតដល់គណៈបកមួយទៀតតាំងពីពលឺភ្លើងទៀនរហូតដល់ គណបក្សសង្គ្រោះជាតិឥឡូវអត់មានគណបក្សអាលីខ្ទេចកទួយម៉ែម៉ែឯងកុំចោលចុយអញឲ្យឯងប្រឆាំងឯងប្រឆាំងទៅកុំចោលចុយឯងប្រឆាំងទៅតែប្រឆាំងឯងមើលស្ថានភាពឯងមើលស្ថានភាពផង ហើយបង ថាប្រទេសនឹងវាកំពុងអាម៉េច គ្រប់ត្រូល អាប្រទេសគេពណ៌បាញ់គ្នាបងប្អូនប្រជាពលរដ្ឋកំពុងតែចម្លៀសខ្លួនរកទីទួលសុវត្ថិភាពវាឲ្យបងប្អូនរំលែងតកូលចេញពីប្រទេសដេញទៅតកូនចេញពីប្រទេសរត់ទៅណារត់ចូលកដួយម៉ែទៅស៊ីឯងហ៎អាកូនមានចោលបចុយអញចង់និយាយទេនយោបាយម៉ែឯងនយោបាយអត់អត់បាយស៊ីអាកូនចោលអាយឯងអញអញដែរខឹង ចេះចំណេះ ញ៉ៃខឹងអាកូនមានចោលបចុយណាកូនមានចោលអាយ៉ាណាអញ្ចឹងទីអញពួកមកប្រឆាំងទាំងអស់អញដែរខឹងទេខឹងទាំងអានេះអាស៊ីទួយម៉ែវានេះឲ្យបងប្អូនជីវរដ្ឋខ្មែរហ្នឹងដេញតកូលហ៊ុនចេញពីប្រទេសបើតកូលហ៊ុនអត់គិតពីប្រទេសជាតិណាគាត់ទៅតាណាក៏បានដែររឿងខ្លួនគាត់មួយក្រុមគ្រួសារគាត់មួយ អេ ពូមានបេះដូង បើអឺប្រូនេះគាត់គាត់អត់ជេរទេតែគាត់និយាយលយ ជាខ្មែរហើយមានស្មារតីស្នេហាជាតិខ្លះអត់ជាកូនខ្មែរម្នាក់ខ្ញុំហួសចិត្តមែនទែនឃើញបុគ្គលដែលជាគណៈបកប្រឆាំងម្នាក់បានផុសថាដល់ពេលហើយដែលយើងជាខ្មែរត្រូវរួបរวมបណ្ដេញតកូលហ៊ុនចេញពីប្រទេសខ្មែរដល់ពេលហើយប្រសិនបើមិនចង់ឲ្យប្រទេសជាអាលីបណ្ដេញហ៊ុនសែនចេញតើពូធ្វើដើម្បីអីវាជាភាពអាត្មានិយមរបស់ពូតែមួយឬក៏មិនក្នុងកលៈទេសៈដ៏លំបាកនេះមិនមែនជាពេលដែលយើងត្រូវឆ្លោះខ្មែរគ្នាឯងទាញយកប្រយោជន៍តខ្លួនទេប៉ុន្តែជាពេលដែលយើងត្រូវរួបរวมធ្វើយ៉ាងណាកំចាត់ជនឈ្លានពានប្រទេសដែលឈ្លានពានប្រទេសយើងក្នុងនាមជាយុវជនម្នាក់ដែលធំធាត់ឡើងនៅក្នុងឆ្នាំ2013 2014ណាខ្ញុំធ្លាប់គិតថាគោលនយោបាយគណៈបករបស់ពូល្អពូនិយាយមកដូចអ្នកចេះដឹងអ្នកល្អប៉ុន្តែរហូតមកដល់ពេលនេះខ្ញុំធុញហើយខ្ញុំមានអារម្មណ៍ថាពូ toxic ខ្លាំងមែនទែនជាពិសេសតាំងពីកូវីដមកខ្ញុំសង្កេតឃើញថាអត់ជួយអីដល់ជាតិទេប៉ុន្តែជន់រដ្ឋាភិបាលទាញយកតែប្រយោជន៍តខ្លួនរហូតមកដល់ពេលនេះទៀតខ្ញុំកាន់តែហួសចិត្តខ្លាំងពីព្រោះហេតុអីត្រូវផុសរឿងអញ្ចឹងអញ្ចឹងពេលនេះមិនមែនជាពេលញុះញង់ឲ្យខ្មែរបែកបាក់សាមគ្គីខ្មែរឈប់គិតពីប្រទេសជាតិឲ្យក្រោកឈរប្រឆាំងទេគឺជាពេលដែលប្រាប់ថាខ្មែរឲ្យរួបរวมឡើងដល់ពេលហើយដែលយើងត្រូវជួយជាតិយើងធ្វើឲ្យជាតិយើងឈ្នះពីព្រោះសត្រូវកំពុងឈ្លានពានក្នុងនាមពូជាគណៈបកប្រឆាំងក៏ដោយមិនមានន័យថាពូត្រូវប្រឆាំងមួយរដ្ឋាភិបាលទេដល់ពេលហើយដែលខ្មែរទាំងអស់ដែលមានឈាមចូលជាខ្មែររួបរวมគ្នាហើយធ្វើដើម្បីខ្មែរដើម្បីប្រទេសជាតិបើសិនបើអាចឥឡូវហ្នឹងពូសាក់រៃលុយរៃអង្គាសថវិកាមើលមកជួយបងបងកងទ័ពជួយមុខជួយជនភៀសសិទ្ធហើយបើសិនបើពូមិនដឹងថាធ្វើអីសោះអង្គុយចុះហើយនៅឲ្យសៀមខ្ញុំសូមវនៅក្នុងពេលវេលានេះអត់ត្រូវធ្វើរឿងនឹងសោះឡើយហើយខ្ញុំមិនដឹងថាពូគិតមិនទេប៉ុន្តែបើសិនបើពូគិតថាខ្ញុំនិយាយខុសពូសាក់បើក comment រាល់ពេលផុសរបស់ពូនឹងបើក ទៅបិទ comment លោត ថាតើមតិរបស់ប្រជាពលរដ្ឋប្រមាណអ្នកដែលគេគ្រប់គ្រងពូឥឡូវហ្នឹងក្នុងពេលវេលាដែលមានសង្គ្រាមអញ្ចឹងឲ្យពូធ្វើរឿងហ្នឹងអញ្ចឹងជប់បានជប់ទៅកុំព្រោះតែភាពអាត្មានិយមរបស់ខ្លួនឯងធ្វើរឿងទាំងអស់ហ្នឹងពីព្រោះឥឡូវហ្នឹងដល់ពេលហើយដែលយើងត្រូវរួបរวมដើម្បីជាតិយើងហើយជាមួយគ្នាវីដេអូនេះអត់មានអីទេក្នុងនាមជាខ្មែរខ្ញុំគ្រាន់តែចង់អំពាវនាវទៅបងប្អូនទាំងអស់សូមរួបរวมគ្នាឡើងធ្វើតាមចំណែកយើងដើម្បីប្រទេសជាតិយើងមកបរិច្ចាគថវិកាបានបរិច្ចាគថវិកាមកបរិច្ចាគឈាមបានបរិច្ចាគឈាមបើសិនបើផ្ដល់ជំនួយចូលរួមជួយធ្វើអីក៏បានដែរដើម្បីជាតិយើងសូមមានដួងចិត្តគ្រប់គ្រងរដ្ឋាភិបាលក៏ដូចជាគ្រប់គ្រងបងបងកងទ័ពជួរមុខរបស់យើងពីព្រោះយើងអត់ដឹងថាយើងអាចធ្វើអីបានទេប៉ុន្តែការរួបរวมសាមគ្គីផ្ដល់ស្មារតីនៃក្តីស្រឡាញ់ទៅកាន់ប្រទេសជាតិគឺជារឿងដែលយើងត្រូវធ្វើសំខាន់បំផុតនៅក្នុងពេលវេលានេះអញ្ចឹងបងប្អូនទាំងអស់គ្នាយល់យ៉ាងណាចំពោះអ្វីដែលគាត់ធ្វើឥឡូវហ្នឹងបងប្អូនអាច comment នៅខាងក្រោមបានហើយបើសិនបើវីដេអូនេះល្អខ្ញុំនិយាយទៅបងប្អូនគិតថាសំខាន់ក្នុងការបណ្ដុះស្មារតីនៃការរួបរวมបងប្អូនអាចចែករំលែកបានយើងសង្ឃឹមថាសម្លេងរបស់យើងនៅតែបន្តនិយាយហើយធ្វើឲ្យខ្មែររួបរวมដើម្បីជាតិយើងទាំងអស់គ្នាហើយក្នុងពេលវេលានេះដែរក្នុងនាមខ្ញុំជាកូនខ្មែរម្នាក់ខ្ញុំសូមដាក់ក្តីសង្ឃឹមទាំងស្រុងទៅលើរាជរដ្ឋាភិបាលជាពិសេសផងដែរគឺបងបងកងទ័ពជួរមុខអរគុណមែនទែនបងដែលបានលះបង់កម្លាំងកាយកម្លាំងចិត្តដើម្បីបុព្វហេតុជាតិរបស់យើងខ្ញុំពិតជាអរគុណហើយឲ្យតម្លៃចំពោះកិច្ចការទាំងអស់នេះមែនទែនជាចុងក្រោយខ្ញុំសូមគោរពជូនពរបងបងដែលឈរនៅជួរមុខសូមឲ្យទទួលបានជ័យជំនះលើខ្មាំងសត្រូវហើយជួបតែសេចក្តីសុខហើយជាមួយគ្នាខ្ញុំសូមគោរពដឹងគុណនិងផ្ញើក្តីស្រឡាញ់ពីចម្ងាយខ្ញុំជឿថាប្រទេសកម្ពុជានឹងឆ្លងកាត់ពេលវេលានេះផុតខ្ញុំជឿថាខ្មែរអាចធ្វើបានហើយខ្មែរនឹងឈ្នះដោយក្តីស្រឡាញ់និងការគោរពពីខ្ញុំចន្ទរិទ្ធសូមអរគុណ អេមអេមមិនឃើញឯចិនស៊ីស្រុកខ្មែរមិនចិនស៊ីឈួតឈួតឯងញុះតាមចិត្តណាអញ្ចឹងអាចច្រឡំលោកប្រធានបាទអញ្ចឹង3អ្នកនេះសង្ឃឹមថាលោកប្រធានបានឃើញបាទអរគុណលោកប្រធានបាទជំរាបលាជួបគ្នានៅវីដេអូក្រោយបាទ ទេកូនអើយគ្មានទ្រព្យតាទេ គ្មានខ្លឹមសារទេកូន។